ចង់ស្ដាប់រឿងក្នុងចិត្តអត់ហ៎ចង់ស្ដាប់រឿងក្នុងចិត្តម្ចាស់អត់ម្ចាស់ទៅកម្មវិធីថ្ងៃហ្នឹងមិនខ្លះហត់ជួបមនុស្សច្រើនជួបគេច្រើនត្រូវនិយាយមួយគេសួរសុខទុក្ខគេសួរទុក្ខទុក្ខមិត្តភ័ក្តិនិយាយច្រើនពេកហត់ណាស់ទៅកម្មវិធីមែនទៅកម្មវិធីមែនស្រួយណាហត់ណាស់ណាកូនហឹមហត់ណាស់ពេលមកផ្ទះវិញណាអើយសួស្តីទាំងអស់គ្នាអើយនេះហឹមពេលមកវិញចេះតែថតទុកចឹងណានេះមើលនេះបើពូជាប់ខ្លាញ់មើលមើលអាណាគេនេះមើលមកឆាមើលអូយអូយជួយខ្លួនអត់ក្តៅទេជួយចិត្តដេកម៉ាស៊ីនត្រជាក់ទាំងអស់គ្នាខែនឹងចូលដល់ខែក្តៅហើយគេចាប់ដើមចង់ដេកម៉ាស៊ីនត្រជាក់ហើយដេកបះដៃបះជើងអីចឹងណាហើយអាណិតតាអាណិតពេលខែក្តៅម្ដងម្ដងអាណិតសុខចិត្តបើកម៉ាស៊ីនត្រជាក់ឲ្យដេកហឹមមកនេះមួយទៀតឥឡូវហេ Hello កូនភ្លោះអ្នកម៉ែអាយុ6ឆ្នាំ7ឆ្នាំហ្នឹងនេះកូននេះកូននេះអ្នកម៉ែក្តីសុខក្តីសុខនៅពេលដែលមានពួកវាទាំងអស់គ្នាអាហត់ណាក្តៅពេលមកពីកម្មវិធីវិញក្តៅផងហត់ផង Yeah ឈឺឈឺឈឺចាក់ឈឺឈឺចាក់ឈឺឈឺចេះចាក់ហេហេមើលមើលចង់បានអត់ទាំងអស់គ្នាខ្ញុំឲ្យម្នាក់មួយយកឯងបើសិនជាយកទាំងអស់គ្នាមានទំនួលខុសត្រូវដូចខ្ញុំអត់ចិញ្ចឹមរស់អត់ចិញ្ចឹមរស់អត់នេះចិញ្ចឹមរស់អត់អើយនៅសល់តែប្រហែលឆ្នាំទៀតទេបែកគ្នាហើយហឹមគេអត់ហឹមនៅសល់តែប្រហែលឆ្នាំទៀតទេព្រោះអាយុ6ឆ្នាំមួយ7ឆ្នាំមួយអាយុ10ឆ្នាំជាង12ឆ្នាំអីជាវ័យចាស់ជរាហើយអញ្ចឹងជាវ័យមួយដែល say goodbye បើទោះបីជាខ្ញុំដឹងឬក៏ខ្ញុំស្រឡាញ់ប៉ុណ្ណាក៏ដោយប៉ុន្តែពេលខ្លះខ្ញុំប្រាប់ខ្លួនឯងដែរអញ្ចឹងណាវាជាច្បាប់ធម្មជាតិនៃជីវិតមនុស្សសត្វអញ្ចឹងណាតែក៏ត្រៀមចិត្តតែបើទោះបីជាត្រៀមចិត្តយ៉ាងណាក្តីប៉ុន្តែនៅតែមានអារម្មណ៍មួយខ្ញុំគិតថា yes បើសិនជាថ្ងៃណាមួយបាត់បង់ពួកគាត់យំក៏ខ្ញុំយំខ្ញុំយល់ព្រមទៅតាមធម្មជាតិនៃការស្រឡាញ់ធម្មជាតិនៃការជាប់ជំពាក់អញ្ចឹងណាទាំងអស់គ្នាពីព្រោះអីតែពេលយើងស្រឡាញ់យើងមានអារម្មណ៍មួយថាយើងជាប់ជំពាក់ហើយនៅពេលដែលយើងបាត់បង់នៅថ្ងៃណាមួយវានឹងធ្វើឲ្យយើងមានអារម្មណ៍មួយថាយើងសោកស្ដាយយើងអីអញ្ចឹងហើយយើងអាចយំយើងអាចអីចឹងណាខ្ញុំ ready ក្នុងការយំវាអត់ជាបញ្ហាយ៉ាយ៉ាងហើយខ្ញុំខំប្រឹងថែរក្សាពេលវេលាល្អល្អជាមួយពួកវាអញ្ចឹងណាក្តៅនេះទាំងអស់គ្នាទីទៀតបើកម៉ាស៊ីនត្រជាក់ឲ្យដេក okay.